ីតែតាមបណ្ដាខេត្តណាមិនសំបីតែញាតញោមនៅទីក្រុងភ្នំពេញអីអីហ្នឹងទេណាឲ្យតែលើសំឡេងលោកពៅសួតដល់កន្លែងណាលោកពៅសួតនឹងប្រាប់បនដល់កន្លែងនំផងអ្នកអើយអ្នកលោកនឹងប្រាប់បនអ្នកផងអ្នកណោះមកចូលបនលោកនឹងផងអ្នកអើយអ្នកហ្នឹងហើយណាហីមិនប៉ុណ្ណោះសោទេញាតញោមអាត្មាបានណាបោះសបុតក៏ដូចជាផ្ញើពូក្រាមសបុតបនហ្នឹងទៅតាមបណ្ដាខេត្តមួយចំនួនទៀតហើយមានខេត្តព្រៃវែងនិងខេត្តស្វាយរៀងណាហើយលើតំណែងមកថាមិនបានប្រមាណឡានទេតាមបណ្ដាខេត្តហ្នឹងហ្នឹងហើយហើយដូច្នេះញាតិញោមពុទ្ធបរិស័ទយើងដែលស្ដាប់ហ្នឹងហើយដែលស្ដាប់ជាពិសេសតាមទូរស័ព្ទនេះដែលបានលើពេញពិភពលោកហ្នឹងហើយបើវិទ្យុវាអីយើងហ្នឹងយើងលើតែស្រុកខ្មែរស្រុកអីទេណានឹងបណ្ដាបើតាមទូរស័ព្ទឡាយអីហ្នឹងគឺលើបានឆ្ងាយណាពេញពិភពលោកហ្នឹងហើយណាអញ្ចឹងសូមញាតិញោមទាំងអស់គ្នាដែលស្ដាប់ដឹងតំណែងបុណ្យអាត្មាភាពតាមបទជុក្តីតាមទូរស័ព្ទក្តីសូមអញ្ជើញចូលរួមផងណាញាតិញោមណាជាពិសេសញាតិញោមណាដែលនៅតាមបណ្ដាខេត្តឆ្ងាយឆ្ងាយដូចជាកំពង់ចាមកំពង់ឆ្នាំងកំពង់ធំណាស្វាយរៀងអីចឹងទៅព្រៃវែងអីចឹងទៅកំពង់សោមកពតអីអីចឹងទៅញាតិញោមចង់ចូលរួមបានណាញាតិញោមណាណាញាតិញោមចូលរួមបានញាតិញោមខ្លះទៅថាខ្ញុំកណានៅឆ្ងាយដល់គុណហើយណាអត់មានណាអធានទៅទេឆ្ងាយពេកហ្នឹងហើយណាទោះតែមានគ្នាមួយឡាន2ឡានអីចឹងទៅបានហ៊ានទៅណាអត់អីទេណាកម្មវិធីបុណ្យអាត្មាហ្នឹងគ្មានបណ្ណាគេចាប់ញាតិញោមទេហ្នឹងហើយមកម្នាក់ឯងក៏ដោយមក2នាក់ក៏ដោយមកមួយឡាន2ឡានអីក៏ដោយណាញាតិញោមណោះគ្មានបណ្ណាគេចាប់ទេញាតិញោមគេមិនចាប់ទេអញ្ជើញមកចុះហ្នឹងហើយអញ្ចឹងបើញាតិញោមពុទ្ធបរិស័ទយើងជាពិសេសញាតិញោមនៅក្នុងទីក្រុងភ្នំពេញណាបើញាតិញោមនៅក្នុងទីក្រុងភ្នំពេញដឹងអាមកទាំងអស់ហើយញាតិញោមដែលលឺនឹងពួកអីនៅក្នុងណាទីក្រុងភ្នំពេញយើងនឹងគឺចិត្តណាចិត្តកលែងបនណាក៏បណ្ដាញាតិញោមនៅឆ្ងាយឆ្ងាយណោះហ្នឹងហើយតាមបណ្ដាខេត្តណោះញាតិញោមអាត្មាភ័យខ្លាចបណ្ដាខេត្តទៅទេនឹងតាមបណ្ដាខេត្តនោះញាតិញោមលឺហើយអញ្ជើញផងណាញាតិញោមណាមកមួយឡាន2ឡានអីក៏ដោយតាមទធិរបស់ញាតិញោមណាបើមានគ្នាច្រើនអីចឹងទៅដាក់2ឡានអីចឹងទៅអាតូរីសអីនោះនឹងណាគ្នាតិចមកមកដាក់មួយឡានអីចឹងទៅឬមួយក៏គ្នាមក30 40នាក់យើងដាក់អា45កៅអីចឹងទៅណាញាតិញោមតាមបណ្ដាខេត្តណាហ្នឹងហើយមានញាតិញោមនៅតាមបណ្ដាខេត្តខ្លះទៅគាត់ដឹងដែរហ្នឹងហើយដឹងថាអាត្មាភាពធ្វើបន់ធ្វើទានអីចឹងដែរប៉ុន្តែគាត់ថាខ្ញុំកណារធានទៅទេខ្មាស់ដៃគុណពោះអត់ស្គាល់ដៃគុណផងណាអាត្មាថាអូអញ្ចឹងធ្វើបន់ហ្នឹងទួលតែស្គាល់លោកបានធ្វើបន់កើតណាញាតិញោមណាបនមិនមែនឋិតនៅលើកន្លែងស្គាល់មិនស្គាល់បកគលដែលដឹកនាំធ្វើបននោះទេមិនមែនឋិតកន្លែងហ្នឹងទេណានឹងអាត្មាធ្លាប់បានបញ្ជាក់ណាបានប្រាប់ជូនញាតិញោមហើយថាបននឹងបាបឋិតនៅក្នុងចិត្តណាឋិតនៅក្នុងចេតនារបស់យើងទេណាទោះបីញាតិញោមស្ដាប់លើអាត្មាតាមបទជុក៏ដោយតាមទូរស័ព្ទក៏ដោយញាតិញោមស្គាល់អាត្មាក៏ដោយមិនស្គាល់ក៏ដោយឲ្យតែញាតិញោមពេញចិត្តណាស់ហើយញាតិញោមពេញចិត្តជ្រះថ្លានៅក្នុងការធ្វើបុណ្យណាជ្រះថ្លានៅក្នុងការធ្វើពិធីក្នុងពុទ្ធសាសនាយើងហ្នឹងដោយមានបាយទឹកនំចំណីត្រីសាច់លុយកាក់អីយកមកធ្វើបុណ្យហ្នឹងអានឹងបុណ្យបានហើយញាតិញោមណាបុណ្យបាននៅពេលហ្នឹងហើយណាមិនមែនគិតថាអូលោកនេះអញស្គាល់បានអញទៅលោកនេះអញមិនស្គាល់អញមិនទៅមិនមែនគិតចង់ទេណាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថា
បុគ្គលណាក៏យើងអាចធ្វើបុណ្យជាមួយបានដែរឲ្យតែបុគ្គលនោះមានសីលធម៌ខ្ពស់ណាមានភិក្ខុមានសាមណេរអីជាដើមអញ្ចឹងទៅណាធ្វើទៅណាក៏ប៉ុន្តែយើងមួយចំនួនអត់អញ្ចឹងទេណាធ្វើបុណ្យយកចង្ហាន់ទៅប្រគេនទៅប្រគេនលោកគ្រូស្គ្រីតបានប្រគេនណាយកចង្ហាន់បាយសម្លមកស្រាក់ទៅប្រគេនលោកគ្រូសោតស្ដាំបានប្រគេនទៅប្រគេនលោកគ្រូសោតឆ្វេងបានប្រគេនជូបលោកនេនជូបលោកធម្មតាធម្មតាអញមិនប្រគេនអញមិនធ្វើទេអញធ្វើបុណ្យឲ្យជាមួយលោកធំធំនោះទេណាអាធ្វើបុណ្យប្រភេទហ្នឹងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាគឺជាបាដិពុគ្គលិទានណាបាដិពុគ្គលិទានហ្នឹងគឺធ្វើទានចំពោះបុគ្គលណាយើងស្រឡាញ់បុគ្គលណាធ្វើតែជាមួយបុគ្គលហ្នឹងដល់ពេលអញ្ចឹងទៅអាបុណ្យកុសលរបស់យើងហ្នឹងគឺវាមិនសូវបានដូចជាណាដូចជាសង្ឃតាតក្កិណាទានទេណាសង្ឃតាតក្កិណាទានហ្នឹងគឺសំដៅទៅលើសង្ឃទូទៅទាំងអស់ណាមិនថាលោកសង្ឃនៅស្រុកខ្មែរមិនថាលោកសង្ឃនៅស្រុកអាមេរិកមិនថាលោកយើងស្គាល់លើកលោកយើងមិនស្គាល់អីអីនោះទេឲ្យតែយើងត្រូវធ្វើប្រកបដោយចិត្តជ្រះថ្លាយើងធ្វើទៅអាហ្នឹងលោកឲ្យឈ្មោះថាបាថាសង្ឃតាតក្កិណាទានណាហើយបាដែលពុគ្គលិទានធ្វើទានចំពោះបុគ្គលហ្នឹងព្រះអង្គទ្រង់ត្រាស់សម្ដែងថាមិនសូវបានបុណ្យបានផលប្រមាណទេហ្នឹងហើយព្រោះអាយើងធ្វើជាមួយបុគ្គលស្រឡាញ់បុគ្គលនេះបុគ្គលនោះអាហ្នឹងមានន័យថាយើងជាប់ជំពាក់ហ្នឹងហើយថារបស់បុគ្គលនេះគឺជាបុគ្គលដែលអញស្រឡាញ់បុគ្គលនេះគឺជាបុគ្គលអញគោរពអ្នកនេះអញមិនគោរពទេអ្នកនោះអញមិនគោរពអញគោរពតែបុគ្គលមួយហ្នឹងបានតែយើងធ្វើម៉េចបើញាតញោមពុទ្ធបរិស័ទពុទ្ធសាសនិកជនយើងខ្មែរយើងគ្រប់រូបទាំងអស់គ្នាគឺមានអញ្ចឹងគ្រប់គ្នាហើយយើងត្រូវឆ្កឹះម៉េចឡើងឥឡូវហ្នឹងហ្នឹងហើយបណ្ដាអាត្មាថាមិនចង់ឆ្កឹះមិនចង់លើកឡើងទេនឹងក៏ប៉ុន្តែគួរតែចង់បញ្ជាក់ញាតញោមប៉ុណ្ណឹងថាយើងធ្វើម៉េចប្រកាន់ទេណាម៉េចប្រកាន់ទេណាញាតញោមណាក៏ប៉ុន្តែកន្លែងខ្លះទៅវាចេះដែរបាទញាតញោមធ្វើបុណ្យរើសលោកបានតែធ្វើបុណ្យរើសអីហ្នឹងវាប្រមាណឆ្នាំក្រោយហ្នឹងគេហៅថាសបោអាលោកខ្លែងខ្លាយហ្នឹងណាគេថាក្មេងណាអាក្មេងញៀនញៀនឆ្នាំអីហ្នឹងវាកោសក់ហ្នឹងហើយណាកោសក់កោអីចឹងទៅវាពាក់សបងពាក់ជាបោវាដើរបានបាទហ្នឹងហើយហើយធម្មតាលោកប៉ិតប្រកាសនឹងលោកខ្លែងខ្លាយញាតញោមមើលអាកប្បកិរិយាដឹងតើមកហ្នឹងហើយប៉ុន្តែបើញាតញោមមិនដឹងទេប៉ុន្តែបើអាត្មាគួរតែចេញកលាមកអាត្មាដឹងតើមកថាលោកខ្លាញ់ខ្លាយនឹងយ៉ាងម៉េចលោកប៉ិតប្រកាសនឹងយ៉ាងម៉េចលោកគេត្រឹមត្រូវលោកគេប៉ិតប្រកាសដែរជាសង្ឃញាតញោមលោកទៅមុនទៅបិណ្ឌបាតប្រទេសញាតញោមមិនដែលទៀមទាអីទេណាញាតញោមប្រគេនបច្ច័យយកបច្ច័យញាតញោមប្រគេនបាយយកបាយប្រគេនមីយកមីប្រគេនត្រីខយកត្រីខទៅប៉ណ្ណាបើលោកខ្លាញ់ខ្លាយចាប់ផ្ដើមទាញបាតឆាតឡើងទៅបិណ្ឌតាមមុខប្រទេសគេញោមឯអាត្មាសុំបិណ្ឌបាតសភៅហ្នឹងហើយសភៅសុំបណ្ឌបាតនេះនោះអីចឹងទៅហើយដល់ពេលគេសួរថាសភៅនឹងតម្លៃប្រមាណអីគុណតម្លៃ100,000អីចឹងទៅគេប្រគិនគេថាសភៅនឹងសភៅអី100,000ហ្នឹងណាសភៅអីអីចឹងទៅញាតញោមខ្លះទៅគាត់ថាងទុកឲ្យខ្ញុំកណាទិញប្រគិនអញ្ចឹងណាគេនិយាយអញ្ចឹងណាថាទុកឲ្យខ្ញុំកណាទិញប្រគិនដល់ពេលអញ្ចឹងទៅគាត់ថាអូមិនបាច់ទេហ្នឹងហើយប្រគិនលុយអាត្មាមក100,000មកចាំអាត្មាទៅទិញខ្លួនឯងហ្នឹងហើយចាំអាត្មាអ្នកទៅទិញខ្លួនឯងណាវាចឹងទៀតណាញាតញោមបនបោសាទណាអាគេរត់ទិញប្រគេនហ្នឹងមិនឲ្យគេទិញប្រគេនណាឧទាហរណ៍ថាណាបੰបាតចពោបੰបាតឆាត់បាតអីហ្នឹងគេដឹងតម្លៃហើយអូមិនបាច់ទេញោមប្រគេនតលុយអាត្មាមកណាគួរតែចាញ់កលាមកចឹងគេដឹងថាយើងហ្នឹងវាប្រុងបោកប្រាស់គេបាត់ទៅហើយ
ណាអញ្ចឹងបានថាមករយៈក្រោយនឹងមានណាប្រសងខ្លាំងខ្លាយខ្លាំងអីនឹងវាច្រើនដែរអញ្ចឹងទៅអារឿងខ្លាំងខ្លាយអញ្ចឹងទៅវាអាចអាប់អោនប៉ះពាលដល់ពុទ្ធសាសនាយើងញាតិញោមអើយយាយយាយតាតាញាតិពធនអ្នកអើយអ្នកហ្នឹងហើយណាដល់ពេលអញ្ចឹងទៅពុទ្ធសាសនាយើងវាអាប់អោនហើយវាខូចគេឈ្មោះដល់លោកគេល្អល្អអញ្ចឹងណាណាអញ្ចឹងបានញាតិញោមធ្វើបុណ្យច្រើនដល់រើសលោកនឹងគូគាត់ខ្លាចលោកខ្លាចចំលោកអញ្ចឹងឯងចំលោកមិនល្អចំលោកខ្លាំងខ្លាយអញ្ចឹងណាអញ្ចឹងបានគាត់រើសនឹងឯងណានឹងប៉ុណ្ណឹងហើយបន្តទៅរឿងដំណឹងរឿងកម្មវិធីយើងវិញថាប៉ុនអាភិបនេះគឺអាភិបត្រូវធ្វើប៉ុននេះគឺធ្វើនឹងគឺធ្វើតែកន្លះថ្ងៃទេណាញាតិញោមណាធ្វើតែកន្លះថ្ងៃទេណាធ្វើនៅថ្ងៃទី12បារាំងត្រូវនឹងថ្ងៃ3រោចខែបុស្សនឹងគឺយើងចាប់ផ្ដើមណាកម្មវិធីចាប់ផ្ដើមពីម៉ោង1រសៀលទៅណាញាតិញោមណាចាប់ផ្ដើមពីម៉ោង1រសៀលរហូតដល់ម៉ោង6ល្ងាចយើងចប់កម្មវិធីណាញាតិញោមណាចាប់ពីម៉ោងណា1រសៀលរហូតដល់ម៉ោង6ល្ងាចយើងចប់កម្មវិធីបន់អញ្ចឹងកម្មវិធីបន់ថ្មានឹងគឺធ្វើតែកន្លះថ្ងៃទេណាញាតិញោមណាហើយនៅក្នុងកម្មវិធីបន់ថ្មាភិបនេះផងដែរថ្មាភិបបាននិមន្តណាព្រះគ្រូធម្មកថាល្បីណានៅក្នុងណាព្រះរាជាណាចក្រកម្ពុជាយើងនឹងលោកសម្ដែងធម៌ទេសនាណាទេសនាក្រែ2ទៀតនោះណាញាតិញោមណាមិនធម្មតាទេណាញាតិញោមអើយណាទេសនាក្រែ2ញាតិញោមណាទី1ក្រែទី1នឹងគឺសម្ដែងធម៌ទេសនាដោយណាលោកគ្រូឪណាធម្មវិបស្សនាមុនសាយហ្នឹងហើយណាដែលព្រះអង្គជាព្រះមន្ត្រីសង្ឃថ្នាក់ចត្វានៅក្នុងព្រះរាជាណាចក្រកម្ពុជាយើងហ្នឹងណាណាហើយទី2នោះគឺសម្ដែងដោយព្រះអង្គគ្រូណាសក្យមុនីពុតតោជាសុមាលីណាដែលព្រះអង្គជាណាព្រះប្រធាននិងជាព្រះអគ្គនាយកវត្តជុកណាសុមាលីណាប៉ុស 99.3 យើងនឹងឯងអញ្ចឹងទេសនាក្រែ2ណាញាតិញោមណាទេសនាក្រែ2យើងជួបជុំគ្នាចាប់ពីម៉ោង1រហូតទៅដល់ម៉ោង4ល្ងាចណាយើងថ្វាយបង្គំណាសមាទានសិលចម្ដានព្រះបរិត្តអីហើយនិមន្តលោកទេសនានៅម៉ោង4ណាម៉ោង4ជាងហ្នឹងគឺនិមន្តលោកទេសនាណាម៉ោង5 6ល្ងាចយើងវេណាវេបច្ច័យវេអីប្រគេនលោកហើយគឺណាធ្វើកិច្ចណាយ៉ាងកាញ់ណាយ៉ាងកាញ់ចប់ប៉ុនត្មងណាញាតិញោមណោះហ្នឹងហើយអញ្ចឹងកម្មវិធីប៉ុនថ្មានឹងបញ្ជាក់ជូនណាស់ហើយថាធ្វើតែកន្លះថ្ងៃទេហើយសម្ដែងពធទេសនានឹងណាក្រែ2ណាញាតិញោមណាសម្ដែងធម៌ទេសនាក្រែ2ណាហើយរឿងរោងរឿងស្អីស្អីហ្នឹងថ្មាបានជួលបានយកអស់ហើយណាហើយទាំងរោងណាទាំងពីទាំងពីកន្លែងពីហ្នឹងមានថាកន្លែងលោកគួងទាំងពីទាំងរោងកំរាលអីហ្នឹងបានជួលបានកក់គេអស់ហើយញោមណាតម្លៃនឹងអស់មួយលានជាងឯណោះហ្នឹងហើយទាំងរោងទាំងព្រំណាទាំងពីទាំងអីអីហ្នឹងទាំងហាលអីហ្នឹងណាមួយលានជាងណាហើយមួយលានជាងអីហ្នឹងនៅទឹកសុតនៅភេទជ្ជៈអីទៀតហើយឥឡូវហ្នឹងអត់ទាន់មានណាញាតិញោមណាថាងខ្ញុំកណាជួយភេទជ្ជៈណាខ្ញុំកណាជួយទឹកសុតណាខ្ញុំកណាជួយថ្លៃរោងថ្លៃអីទេមិនទាន់មានទេណាញាតិញោមណាអញ្ចឹងជួយអាត្មាផងញាតិញោមហើយណាងហើយវាប្រឹកបាញ់នោះទៀតសោតមានញាតិញោមនៅខាង
ណាពោចិនតុងណាគាត់បានលើអាត្មាណាសំដែងធัวសំដែងអារឿងដំណឹងប៉ុនឥឡូវគាត់បានមកជួបអាត្មាណាគឺណាដឹកនាំដោយញោមឧបាសិកាឡៃលីណាញោមឧបាសិកាឡៃលីញោមឧបាសិកានួនសខនណាញោមឧបាសិកាធូណាធូសុផលញោមឧបាសិកាម៉ៅថាញ់និងញោមឧបាសិកាអ៊ុនអ៊ុនសយណានៅខាងពូចន្ទងនោះគាត់បានមកជួបអាត្មាណាព្រឹកមិញណាញាតិញោមបានមកជួបអាត្មានឹងហើយគាត់បានប្រគេនណាជាបច្ច័យសម្រាប់ផ្សាយពធនោះគឺ100,000រៀលណាបច្ច័យសម្រាប់ផ្សាយពធ100,000រៀលនិងបច្ច័យ4នឹង5-60,000រៀលទៀតណាហើយមានទាំងចង្ហាន់មានទាំងបង្អែមមានទាំងផ្លែឈើអីមកកណោផាន់គាត់ទៀតណានឹងហើយញាតិញោមខាងពោចន្ទងណាដឹកនាំដោយញោមឧបាសិកាឡៃលីណាមានប្រមាណអ្នក5អ្នកគ្នាគាត់ហ្នឹងណាញោមឡៃលីញោមសខនញោមសុផលញោមថាញ់ណានឹងញោមសយហ្នឹងហ្នឹងហើយបានណាយកបច្ច័យផ្សាយពធផងប្រគេនបច្ច័យ4ផងនឹងចង្ហាន់វ៉ាន់ចនភេសជ្ជៈអីអីច្រើនមុខទៀតមកប្រគេនថ្មាណាព្រឹកមិញនឹងឯងណាអញ្ចឹងសូមអរព្រគុណណានឹងអរគុណសម្រាប់ញោមធំធំផងដែលមានសទ្ធាជ្រះថ្លាដែលមានណាការនឹករលឹកសម្រាប់អាត្មាភាពតែងតែណាយកចង្ហាន់យកបច្ច័យអីមកចូលរួមណាផ្សាយពធចូលរួមបងប្អូនវត្តជុះអីជាមួយអាត្មាហ្នឹងណាញាតិញោមណាពីព្រោះអាត្មាដូចបានបញ្ជាក់ជូនញាតិញោមឲ្យថាតេតោងនឹងរឿងវត្តជុះដែលអាត្មាត្រូវផ្សាយណាត្រូវផ្សាយ3ស្ថានីយ៍វត្តជុះរៀងរាល់ថ្ងៃហ្នឹងគឺមួយខែ2លានញាតិញោមណាសម្រាប់វត្តជុះណាហ្នឹងគឺមួយខែ2លានណាស្មើនឹង500ដុល្លារនឹងសម្រាប់តាវត្តជុំមួយមុខឯណាណាហើយចុះនៅចង្ហាន់នៅថ្លៃទឹកថ្លៃភ្លើងនៅយើងសុហុយទៅរៀនទៅសូត្រអីទៀតអញ្ចឹងមួយខែមួយខែអាត្មាចំណាយអស់ខ្ទង់ពាន់ញាតិញោមណាក្នុងមួយខែណាណាហើយខ្ទង់ពាន់ហ្នឹងហើយ1200 1300អីវ៉ាន់នោះណាក្នុងមួយខែនោះណាអញ្ចឹងអស់ច្រើនដែរអញ្ចឹងអាត្មាជាសង្ឃញាតិញោមទៅធ្វើស្រែណាទៅធ្វើចំការច្បារដំណាំណាបានដូចយាយយាយណោះនឹងហើយបានដូចតាតាបានដូចញាតិញោមឯណានឹងបើញាតិញោមទៅគេមានកូនបើកក្រុមហ៊ុនបើកអាជីវកម្មលក់ដូរអីចឹងទៅញាតិញោមគេមានលុយមានកាក់ហើយចុះលោកមានស្អីហ្នឹងហើយមានក្រុមហ៊ុនមកពីណាហ្នឹងហើយទៅធ្វើការរោងចក្រមកពីណាកើតទៅធ្វើសំណង់មកពីណាកើតអត់បានទេណាហ្នឹងហើយមានតែពឹងទៅលើញាតិញោមពុទ្ធបរិស័ទនឹងឯងណាបើញាតិញោមចេះតែជួយប្រគល់ប្រគងចេះតែជួយគ្រប់ត្រអីចឹងទៅអាត្មានឹងក៏ចេះតែមានកម្លាំងសម្ដែងធัวដែរណាញាតិញោមណាហើយបើផ្សាយទៅបាត់ទៅផ្សាយទៅបាត់ទៅញាតិញោមមិនជួយមិនអីនឹងទៅណាទាំងលោកគេទាំងលោកអាត្មានឹងគ្មានកម្លាំងនិយាយទេយាយយាយអើយអើយាយយាយតាតាអើយអើតាតាញាតិបធូប្រុសស្រីមីម៉ាយកំមុំកំឡោះអើយអ្នកអើយអ្នកណងហើយអ្នកដែលស្ដាប់បធូទាំងអស់គ្នាក្នុងតាមបទជុះរត់ជោទូរស័ព្ទអីអីហ្នឹងណងហើយណាបើញាតិញោមមិនជួយហ្នឹងឲ្យអាត្មាទៅពឹងបណ្ណាណាប្រសងត្រូវពឹងប្រសក់ហ្នឹងឯងណងហើយណាហើយប្រសក់ក៏ត្រូវពឹងប្រសងវិញដែរណាពឹងយ៉ាងម៉េចដូចញាតិញោមណាមានមនុស្សស្លាប់ញាតិញោមត្រូវការកូនបកកកូនអីហ្នឹងមិនពឹងលោកណាមកមួនលោកសោតមួនណាមកមួនលោកចម្ដានព្រះបរិត្តមកមួនលោកទៅឆាន់អីហ្នឹងអាហ្នឹងហើយញាតិញោមមកពឹងលោកវិញនោះណងហើយណាហើយប្រសងក៏ត្រូវការពឹងញាតិញោមវិញដែរណាអញ្ចឹងសូមញាតិញោមទាំងអស់គ្នាជួយដល់អាត្មាភាពផងណាមូលហេតុដែលអាត្មាភាព
ណាខ្វះមុខខ្វះក្រោយសម្រាប់ណាបច្ច័យឬបងវត្ថុបងអីគេនឹងហើយបានអាត្មាភាពណាសម្រេចថាធ្វើបុណ្យណាគម្រប់ខួប1ឆ្នាំដើម្បីប្រមូលបច្ច័យតិចតួចអីហ្នឹងសម្រាប់ត្រទ្រង់វត្ថុណាសម្រាប់បងវត្ថុណាញាតិញោមណាហើយវត្ថុហ្នឹងគឺមិនមែនគេចេះឲ្យតែសំដែងហ្វ្រីទេណាញាតិញោមណាបើគ្មានបច្ច័យគ្មានលុយបងឲ្យគេហ្នឹងគេមិនឲ្យយើងផ្សាយទេណាញាតិញោមណោះហ្នឹងហើយណាអញ្ចឹងទោះតែយើងបងលុយបងបច្ច័យនឹងឲ្យគេដែរបានគេឲ្យយើងផ្សាយដែរណានឹងប៉ុណ្ណឹងណាញាតិញោមអញ្ចឹងយើងចូលរួមតាមកម្លាំងណាសទ្ធារបស់ញាតិញោមហ្នឹងហើយតិចតួចស្រួយស្ដាងអីញាតិញោមចូលតាមហ្នឹងទៅណាហ្នឹងហើយមួយទៀតជាពិសេសកុំភ្លេចរឿងតំណែងប៉ុនណារឿងតំណែងប៉ុនដែលអាត្មាត្រូវធ្វើប៉ុននៅខែ1ថ្ងៃទី12បារាំងត្រូវនឹងថ្ងៃ3រួចខែបោះយើងនឹងឯងណាឆ្នាំ2020ខាងមុខនឹងចិត្តដល់ហើយណាញាតិញោមណាចិត្តដល់ហើយណាឥឡូវថ្ងៃនឹងថ្ងៃទី3ហើយវានៅសល់តែ9ថ្ងៃទៀតទេយើងដល់ប៉ុនយើងហើយអញ្ចឹងសូមញោមញាតិពុទ្ធបរិស័ទយើងទាំងញោមញាតិទីក្រុងភ្នំពេញក្តីណាទាំងញោមញាតិនៅតាមបណ្ដាខេត្តក្តីសូមអញ្ជើញចូលរួមតាមសទ្ធាមគ្គផលណាញាតិញោមណាជាពិសេសញាតិញោមតាមបណ្ដាខេត្តណាមកណាអញ្ជើញចូលរួមមួយឡាន2ឡានអីចឹងទៅណាដឹកនាំគ្នាមកមកណាថ្ងៃថាអូណលើលោកពៅសួតធ្វើបុណ្យអញ្ចឹងយើងប្រមែប្រមូលគ្នាយើងមកណាបាន10នាក់20នាក់មួយឡាន2ឡានអីចឹងមកណាហ្នឹងហើយហើយមកដល់ហើយញាតិញោមពុទ្ធបរិស័ទស្គាល់ហើយវត្តឋានណាហ្នឹងហើយមកដល់ហើយចូលក្នុងវត្តឋានមកឃើញរោងបុណ្យឃើញរោងអីហ្នឹងញាតិញោមចូលក្នុងរោងហ្នឹងមកណាអញ្ចឹងញាតិញោមអញ្ជើញមកណាហេងមិនភ័យទេរឿងសហុយថ្លៃឡានណារឿងសហុយថ្លៃម៉ូតូឌុបសហុយថ្លៃណាផាសអែបសហុយថ្លៃកង់3កង់អីមិនបាច់ភ័យមិនបាច់ព្រួយបារម្ភអីទេញាតិញោមហើយណាជួលគេមកឲ្យដល់ដល់វត្តហ្នឹងមកណាជួលគេឲ្យមកដល់ដល់វត្តចូលកម្មវិធីបុណ្យអាត្មាហ្នឹងហើយទៅវិញកុំភ្លេចឲ្យបច្ច័យគេដល់ខ្លួនឯងផងណាញាតិញោមណអឺញាតិញោមយាយយាយអើយតាតាអើយអ្នកអើយអ្នកហ្នឹងហើយមិនបាច់ភ័យទេរឿងបច្ច័យសហុយណាជីកហើយចាញ់ខ្លួនឯងផងទៅមិនអញ្ចឹងញាតិញោមណាមិនបាច់ភ័យទេណាជីកមកហើយចាញ់ឲ្យខ្លួនឯងវិញទៅនឹងមិនបាច់ភ័យទេណាញាតិញោមណាហ្នឹងណាអញ្ចឹងសូមញាតិញោមពុតបរស័ន្ទយើងណាអញ្ជើញចូលរួមណាទាំងអស់គ្នាណាដែលអាត្មាតែងតែណាអំពាវនាវតែងតែបកោប្រកាសម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតហ្នឹងគឺឲ្យញាតិញោមទាំងអស់គ្នាចូលរួមណាក្នុងកម្មវិធីបុណ្យអាត្មាភាពនឹងឲ្យបានច្រើនកកកក្រឹកកក្រែងណាញាតិញោមណាហើយមានញាតិញោមពុទ្ធបរិស័ទយើងមួយចំនួនគាត់ខ្លះទៅគាត់រវល់គាត់មិនបានមកបន្ទាល់អញ្ចឹងក៏គាត់បានចូលជាបច្ច័យជាអីខ្លះខ្លះឲ្យដែរណាដូចជាញោមណាសេងសុជាតានៅខាងបើអូបៃក្អមហ្នឹងគាត់ចូលប្រាក់40,000ណាផ្សាយពធ10,000ណាចូលបុណ្យអាត្មានឹង40,000ណាផ្សាយពធនឹង10,000ណាហើយមួយទៀតនោះញោមណាញោមខុតរឿងណាញោមខុតរឿងនឹងញោម MK ណានៅបឹងតាម៉ែកនោះពីម្សិលមិញណាពីរអ្នកគ្នាគាត់នឹងទាំងបច្ច័យចូលបុណ្យណាទាំងបច្ច័យផ្សាយពធនឹងគឺ100,000រៀលណាញាតិញោមណាហើយអាត្មាភាពក៏បានបញ្ជាក់បានប្រាប់ញាតិញោមដែរថាបើសិនណាបើញាតិញោមយើងទំនេរច្រើនណាមានពេលច្រើនអញ្ជើញមកផ្ទាល់ណាញាតិញោមណាអញ្ជើញមកផ្ទាល់នឹងឯងមិនបាច់ផ្ញើបច្ច័យតាមវិនតាមទ្រូម៉ានីអីទេអាត្មាចង់អញ្ជើញឲ្យញាតិញោមមកចូលបុណ្យផ្ទាល់ណាហ្មង
ហើយបង្ការណាកម្មវិធីបនរបស់យើងញាតិញោមបានមកចូលរួមម្ទាល់ញាតិញោមចូលតាមវិនញាតិញោមចូលតាមទ្រូម៉ានីអីហ្នឹងថ្ងៃបនអត់មានមនុស្សទេណាអញ្ចឹងណាហ្នឹងហើយអមានមនុស្សយ៉ាងម៉េចបើញាតិញោមចូលលុយតាមវិនតាមទ្រូម៉ានីអស់ហើយអញ្ចឹងថ្ងៃបនអត់មានមនុស្សហ្នឹងវើហើយណាកម្មវិធីបនមួយទាំងមូលលេខមនុស្ស3នាក់មនុស្ស4នាក់ហ្នឹងស្ងាប់តែមកញាតិញោមហើយណ៎អញ្ចឹងសូមផ្ដាំផ្ញើទៅញាតិញោមថាបើមានពេលមានឱកាសច្រើនអញ្ជើញមកណ៎អញ្ជើញមកដោយផ្ទាល់មកណាណ៎ហើយឬមួយបងញាតិញោមផ្សេងផ្សេងទៀតគាត់រវល់ចាំថ្ងៃទី12ហ្នឹងគាត់រវល់គាត់អីណ៎ចាំបាច់ដែរមិនត្រូវហៅថាមិនអាចមកបានអញ្ចឹងទៅអានឹងយើងចូលទៅណ៎ផ្ញើណ៎ជាបច្ច័យផ្ញើជាលុយតាមវិនតាមទ្រូម៉ានីអីអីហ្នឹងទៅអត់អីទេអានឹងធ្វើម៉េចបើយើងរវល់អញ្ចឹងញាតិញោមណានឹងហើយធ្វើម៉េចបើយើងរវល់អញ្ចឹងគឺយើងមានតែធ្វើអញ្ចឹងទៅណាក៏ប៉ុន្តែបើញាតិញោមមិនរវល់សូមអញ្ជើញមកដោយផ្ទាល់ដើម្បីមកជួបមុខមកជួបពុភៈលោកពៅសួតនឹងផងយាយយាយអើយតាតាអើយអ្នកអើយអ្នកណាមានញាតិញោមមិនតិចអ្នកទេណាចង់ជួបមុខលោកពៅសួតនឹងតែខ្ញុំកណាចង់ជួបមុខលោកពៅសួតនឹងណាឮតែសំឡេងឮតែណាតាមបទជុតាមរយោឥឡូវចង់មកជួបមុខលោកពៅសួតនឹងផ្ទាល់អញ្ចឹងមកមកថ្ងៃបន់នឹងជួបលោកពៅសួតនឹងថ្ងៃញាតិញោមណាចង់ជួបអីយាយយាយតាតាញាតិពធអើយអ្នកអើយអ្នកចង់ជួបពភៈលោកពៅសួតនឹងអត់ណាបើចង់ជួបថ្ងៃបន់នឹងអញ្ជើញមកណាញាតិញោមណាហើយមួយទៀតបើសិនណាបាញាតិញោមពុទ្ធបរិស័ទយើងទាំងនៅក្នុងទីក្រុងភ្នំពេញក្តីទាំងញាតិញោមនៅតាមបណ្ដាខេត្តក្តីបើញាតិញោមស្ដាប់រឿងដំណឹងបុណ្យអាត្មាភាពស្ដាប់នឹងទៅញាតិញោមហៅថាស្ពេចសិពិលឬមួយក៏ណាមិនចាំថ្ងៃបុណ្យថ្ងៃអីនឹងញាតិញោមអាចទំនាក់ទំនងខលមកអាត្មាភាពបានណាញាតិញោមណាលេខអាត្មាមាន2ប្រព័ន្ធណាញាតិញោមណាប្រព័ន្ធខ្សែទី1 097និងប្រព័ន្ធខ្សែទី2 012នឹងឯងអញ្ចឹងសូមញោមញាតិទាំងអស់គ្នាដែលស្ដាប់ណាតាមវត្ថុក្តីតាមរយោតាមមញ្ញេតាមទូរស័ព្ទអីក្តីញាតិញោមអាចផ្ទៀងឬក៏យកបិចសៀវភៅខ្មៅដៃអីហ្នឹងកត់លេខអាត្មាទៅអាត្មានឹងហៅជូនណាញាតិញោមណាអាត្មានឹងហៅជូនហៅឲ្យណាញាតិញោមណានឹងកន្លងញាតិញោមថាស្ដាប់ថ្ងៃបុណ្យលោកពៅសួតហ្នឹងទៅថ្ងៃណាខែណាណីអីស្រាប់បន្ទាន់អីស្ពេចស្ពិលអីអីចឹងណានឹងស្ដាប់ទៅញាតិញោមណាស្ដាប់ទៅក៏លោកស្ដាប់មិនទាន់អីចឹងទៅអាចផ្ទៀងណាកាន់ផ្ទៀងអីទៅអាត្មាហៅលេខជូនណាអញ្ចឹងញាតិញោមយើងត្រៀមទៅអាត្មាហៅលេខជូនណាញាតិញោមត្រៀមហើយនៅអឺញាតិញោមយាយយាយណាតាតាញាតិពធប្រុសស្រីអើយណោះញាតិញោមណត្រៀមរួចនៅកាត់លេខចឹងញាតិញោមណាអាត្មានឹងហៅជូនណាលេខអាត្មាមាន2ប្រព័ន្ធណាខ្សែទី1ណាគឺប្រព័ន្ធ097ឬក៏ប្រព័ន្ធ mật phone ហ្នឹង071ណា75 25 172ណាបញ្ជាក់ជូនញាតិញោមយើងម្ដងទៀតណាណា071 75 25 172ណាប្រព័ន្ធ071ហ្នឹងគឺប្រព័ន្ធ97ណាញាតិញោមណាប្រព័ន្ធ97ណាហើយមួយខ្សែទៀតអូញាតិញោមខលមកមកហ្នឹងអត់បានលើកទេញាតិញោមណាចាំបន្តិចណាញាតិញោមបើញាតិញោមខលញាតិញោមអីញាតិញោមអាចចាំថ្មចប់ម៉ោងហ្នឹងហើយពួកអីឡើយថ្មកំពុងផ្សាយបន្តបន្តនៅក្នុងវត្ថុណាញាតិញោមណាបើញាតិញោមមានបញ្ហាមានអីចាំចប់ម៉ោងថ្មនឹងទទួលទូរស័ព្ទញាតិញោមណា
នឹងសម្រាប់ប្រព័ន្ធនាការ7ណាហើយប្រព័ន្ធមួយខ្សែទៀតហ្នឹងគឺប្រព័ន្ធ012ណាប្រព័ន្ធ012ឬក៏សាលខាតអញ្ចឹងញាតិញោមអាចចូលមួយខ្សែទៀតទៅណាលេខអាត្មាប្រព័ន្ធ012ឬក៏សាលខាតហ្នឹងណា011 22 54 61ណាបញ្ជាក់ជូនញាតិញោមយើងម្ដងទៀតក៏លោកកត់មិនទាន់ណា011 22 54 61ណានឹង011ហ្នឹងគឺប្រព័ន្ធសាលខាតឬក៏012ហ្នឹងឯងណាញាតិញោមអញ្ចឹងលេខថ្មមាន2ប្រព័ន្ធហ្នឹងណាញាតិញោមចង់តែ97ប្រព័ន្ធ09ណាញាតិញោមចាំណាចាំចប់ម៉ោងណាចប់ម៉ោងថ្មនឹងតាក់តងទៅញោមវិញណាពួកអីឥឡូវថ្មកំពុងតែផ្សាយបន្តណាញាតិញោមណាណាអញ្ចឹងញាតិញោមពុតបរិស័ទយើងប៉ះសិនណាបានញាតិញោមស្ដាប់ដែលថ្មប្រកាសលេខមិនញាតិញោមកត់លេខកត់អីថ្មអត់ទាន់ញាតិញោមអាចប្រទៀងស្ដាប់លេខទូរស័ព្ទអាត្មានៅចុងម៉ោងម្ដងទៀតណាពេលដែលនៅចុងម៉ោងហ្នឹងណាខាងសហការីវត្តជុហ្នឹងគេផ្សាយលេខអាត្មាឲ្យហើយណាផ្សាយទាំងលេខអាត្មាទាំងវត្តអាត្មាគង់នៅអីហ្នឹងគឺផ្សាយលេខឲ្យម្ដងទៀតហើយអញ្ចឹងក៏លោកអាត្មាផ្សាយឬក៏ប្រកាសមិញទៅញាតិញោមកត់លេខអាត្មាអត់ទាន់អញ្ចឹងចាំប្រទៀងស្ដាប់នៅចុងម៉ោងម្ដងទៀតបានណាញាតិញោមណាហើយឬមួយទៀតញាតិញោមដែលស្នាក់នៅទីក្រុងភ្នំពេញណានៅក្នុងទីក្រុងភ្នំពេញក៏ដោយជាជ័យទីក្រុងភ្នំពេញក៏ដោយណាញាតិញោមអាចណាអញ្ជើញមកជួបអាត្មាភាពផ្ទាល់បានណាញាតិញោមណាអាត្មាភាពគឺគង់នៅវត្តឋានកុដិលេខ1ណាញាតិញោមណាអញ្ចឹងញាតិញោមនៅទីក្រុងភ្នំពេញយើងស្គាល់ហើយណាអញ្ចឹងញាតិញោមមកដល់វត្តឋានហើយញាតិញោមមករកកុដិលេខ1ទៅហើយញាតិញោមស៊ូគេទៅណាហ្នឹងហើយមកដល់វត្តឋានហើយស៊ូថាកន្លែងណាកុដិលេខ1ណាហើយមកដល់កត់លេខ1ហើយស៊ូគេថាលោកអង្គមួយណាឈ្មោះលោកពៅសួតណោះហ្នឹងហើយស៊ូគេថាលោកពៅសួតអញ្ចឹងទៅគេស្គាល់ថ្មហើយណាញាតិញោមណាហើយឈ្មោះអាថ្មអត់មានអីពិបាកចាំទេតា2ម៉ាត់ទេញោមណាពៅសួតណាថាពៅសួតអញ្ចឹងទៅគេស្គាល់ហើយណាមកដល់ស៊ូរកលោកម្ចាស់ពៅសួតអញ្ចឹងទៅហ្នឹងហើយប្រាប់គេថាលោកម្ចាស់ពៅសួតអញ្ចឹងទៅគេស្គាល់ហើយណាញាតិញោមណាអាត្មាភាពគង់នៅវត្តឋានកុដិលេខ1ណានៅខាងជើងណាវត្តអាត្មាហ្នឹងនៅណាវត្តអាត្មាគង់នៅសពថ្ងៃហ្នឹងនៅខាងជើងស្តុបចេកាម៉ូន100ម៉ែត្រណាញាតិញោមណានឹងប៉ុណ្ណឹងណាញាតិញោមដល់ឃើញថាណាយើងណាឥឡូវដល់ម៉ោងដល់កាលវេលានឹងបញ្ចប់ធោះហើយណាអញ្ចឹងប៉ុណ្ណឹងហើយណាញាតិញោមណាជួបគ្នាប៉ុណ្ណឹងហើយថ្ងៃហ្នឹងអត់បានណាលើកយកធัวសម្ដែងធัวអាអីណានៃឲ្យញាតិញោមស្ដាប់ពេលថ្ងៃហ្នឹងនោះណាគួរតែប្រកាសក៏ដូចជាផ្ដាល់ដំណឹងផ្ដាល់ជាព័ត៌មានរឿងដំណឹងបុណ្យអាត្មាភាពនៅថ្ងៃទី12ខាងមុខនឹងឯងណាញាតិញោមណាថ្ងៃទី12បារាំងណានឹងបើយើងរាប់ខែខ្មែរថា3រោចណា3រោចថ្ងៃខ្មែរណា3រោចខែបោះណាហើយបើរាប់ថ្ងៃទីបារាំងគឺថ្ងៃទី12បារាំងណាអញ្ចឹងសូមញោមញាតិពុទ្ធបរិស័ទយើងទាំងអស់គ្នាអញ្ជើញចូលរួមចាប់សធិមផលនៅក្នុងកម្មវិធីបុណ្យអាត្មានឹងឲ្យបានច្រើនច្រើនគ្រប់គ្រប់គ្នាណាញាតិញោមណោះអឺញាតិញោមណោះញាតិញោមណោះនឹងអញ្ជើញចូលរួមឲ្យបានគ្រប់គ្រប់គ្នាហើយបើបំនោះទៀតសោតញាតិញោមពុទ្ធបរិស័ទអាចស្ដាប់នៅចុងម៉ោងម្ដងទៀតបានក៏ដូចជាតាក់ទងនឹងសម្លេងបុណ្យអាត្មានឹងគឺនៅពេលចុងម៉ោងណាខាងសហការីវត្តជុគេផ្សាយរឿងសម្លេងបុណ្យនឹងឲ្យញាតិញោមស្ដាប់ម្ដងទៀតហើយអញ្ចឹងញាតិញោមអាចទៀងស្ដាប់នៅចុងម៉ោងនឹងម្ដងទៀតក៏បានដែរណាញាតិញោមណាអញ្ចឹងសូមសហការីយើងជួយសម្រួលណាតេតតងនឹងសម្លេងបន់ចំកណាអាត្មា
ដែលបានណាប្រគល់ឲ្យជួយចាត់ចែងផងណាសូមអរប្រគុណនិងអរគុណសម្រាប់សហការីណាវត្តជុទាំង3ស្ថានីយ៍វត្តជុដែលបានតែណាជួយរៀបចំតកតងនឹងសម្លេងបនសម្លេងទៀនខ្ញុំកណាថ្មភាពនេះផងដែរណាហើយដូច្នេះប៉ុណ្ណេះទៅចាស់ណាញាតិញោមឃើញថាដល់ម៉ោងណាដល់ការវេលានឹងបញ្ចប់ហើយក៏ប៉ុន្តែណាមុនបញ្ចប់ខ្ញុំកណាថ្មភាពណាសូមជូនបនណាជូនកសលញាតិញោមពុទ្ធបរិស័ទយើងណាប្រុសស្រីគ្រប់រូបពុទ្ធគ្នាទាំងអស់ណាសូមឲ្យអនាគតដែលជាតិសូមឲ្យរួចចាក់ទុកគ្រប់គ្រប់គ្នាណាញាតិញោមណាហើយកំភ្លេចអញ្ជើញមកចូលរួមថ្ងៃបនអាត្មាថ្ងៃទី12នឹងផងយាយយាយតាតាញាតពធនអ្នកអើយអ្នកអញ្ជើញមកផងអ្នកណោះនឹងហើយអញ្ជើញមកបងទាំងអស់គ្នាអញ្ចឹងប៉ុណ្ណឹងហើយណាដូច្នេះនៅក្នុងពេលវេលាគ្រាឱកាសនេះណាទូលព្រះបង្គំណាខ្ញុំព្រះអង្គព្រះភិក្ខុវិរិយធម្មោណាពើសួតណាសូមក្រាបថ្វាយបង្គំលាណានឹងចម្រើនពោលានឹងជួបញាតិញោមពុទ្ធបរិស័ទនៅពេលវេលាតាមនៅថ្ងៃស្អែកណាតាមពេលវេលានឹងម៉ោងដដែលសូមអនុមោទនី បោចម្រើនបោណាបងស្រីអាសុភាវ័នហើយចម្រើនពរញោមសម្បតីនឹងឲ្យចម្រើនពរផងញោមហើយចម្រើនពរអាបងលិននឹងឲ្យប៉ណ្ណឹងទៅចាស់ញាតិញោមពួកអីថ្មាអាហត់មានអារម្មណ៍ថាហត់អញ្ចឹងចាប់ធោះឲ្យរកសម្រាកបន្តិចពួកអីមានអារម្មណ៍ថាអស់កម្លាំងថាយហត់ហ្នឹងហើយចម្រើនពរលាជួបគ្នានៅឱកាសក្រោយ